ฐานគ្រឹះវេយ្យាករណ៍ភាសាអង់គ្លេសនៅក្នុងមេរៀននេះសន្មតថាចប់តែត្រឹមណែមេរៀនយើងគឺបង្រៀនគ្រប់ប្រភេទនៃវេយ្យាករណ៍ទាំងអស់ជាពិសេសគឺមូលដ្ឋានគ្រឹះវេយ្យាករណ៍ភាសាអង់គ្លេសសម្រាប់បងប្អូនទើបនឹងចាប់ផ្ដើមរៀនមេរៀន Hello everyone. Okay, now come back again with the lesson question about family. Okay, បាទគឺជំរាបសួរបងប្អូនទាំងអស់គ្នាបាទគឺនៅថ្ងៃនេះដែរខ្ញុំបានត្រឡប់មកវិញជួបបងប្អូនសាជាថ្មីបាទជាមួយនឹងមេរៀនមួយដែលមានចំណងជើងថា question about family បាទនៅក្នុងមេរៀននេះគឺយើងរៀនសួរសំណួរណាបាទដែលតាក់ទងទៅនឹងគ្រួសារបាទ a family question អូខេកាលពីមេរៀនមុនខ្ញុំបានបង្រៀនអំពីសមាជិកគ្រួសាររួចទៅហើយដូច្នេះខ្ញុំថាបងប្អូននឹងបានស្គាល់ពាក្យទាំងអស់នោះរួចមកហើយនៅថ្ងៃនេះយើងរៀនសួរសំណួរដែលតាក់ទងទៅនឹងគ្រួសារឬក៏សមាជិកគ្រួសារណាអូខេ today our question is talking about the members of families. Okay, so now we continue our lesson all together. Okay, about you. Okay, about you គឺសំណួរនេះគឺតាក់ទងនឹងខ្លួនអ្នកផ្ទាល់បាទណាបាទ about you បាទអូខេសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយកចិត្តទុកដាក់ណាខំប្រឹងប្រែងរៀនសូត្របាទឲ្យបានល្អប្រសើរជាងខ្ញុំណាបាទគឺខ្ញុំគ្រាន់តែជាជំនួយដល់បងប្អូនសម្រាប់អ្នកដែលមានតែចេះនៅភាសាអង់គ្លេសដែលមានបំណងចង់ចេះបាទខ្ញុំគ្រាន់តែធ្វើជាមូលដ្ឋានគ្រឹះសម្រាប់បងប្អូនទាំងអស់គ្នាសម្រាប់ជំនួយដល់បងប្អូនដើម្បីឈានទៅរកអ្វីដែលល្អប្រសើរជាងខ្ញុំណាបាទខ្ញុំថាបងប្អូនអស់គ្នានឹងយកចិត្តទុកដាក់ហើយខំប្រឹងប្រែងរៀនសូត្រដើម្បីអនាគតកូនខ្មែរយើងទាំងអស់គ្នាបាទអូខេ How many brothers and sisters do you have? How many brothers and sisters do you have? មានន័យថាតើអ្នកណាបាទមានបងប្អូនប្រុសស្រីប៉ុន្មាននាក់ How many brothers and sisters do you have? Or sometimes we can say how many brothers and sisters have you got? Okay, it is the same in meaning. Okay, but how many brothers and sisters do you have? This is the question they're talking about you. They want to know about the member of the family, the member your brother and your sister. So you can say how many. I mean the number of your brother and your sister do you have? Are you an only child? Are you an only child? Are you an only child? Child ថាតើអ្នកឯងមានកូនតែមួយណាបានតែមានតែម្នាក់ឯងជាកូនមានតែម្នាក់ឯងចង់និយាយចាស់ណាបាទមានតែម្នាក់ឯងមានទេ Are you only a child? Do you have younger or older brother sister? បាទគឺចង់និយាយថា Do you have younger brother or older brother? Do you have younger sisters or do you have older sister? បាទតើអ្នកឯងមានបងប្អូនប្រុសស្រីទេបាទចង់និយាយបែបនេះណាបើមានបងប្អូនប្រុសស្រីទេបាទខ្ញុំបានបង្រៀនណារួចមកហើយអំពីដូចជា younger brother, younger sister, older brother, older sister or something like that. On the lesson that we talking about the family. So in this lesson, okay, you know more about how to ask the question about the family question. Okay, so I hope you all understand about this and you try hard to study to get successful. Okay. Now we continue our lesson all together. Do you keep in touch with your parents and siblings? Do you keep in touch with your parents and siblings?
cho nên cái tha ta này ai miền tụm niệm tụm nông bà tiện tông ná chia mùi ở bụng bà đai rồi có cái hào tháp bong ôn bằng cạt á sibling bà sibling you mean keep in touch you mean get along okay get along with to keep in touch with okay keep in touch you mean you contact okay you contact or to get along with that okay you can say keep in touch tiện tông đó okay tâm niệm tâm đố you keep in touch with your parents and sibling và sibling bong ôn bằng card nè okay now we continue our lesson are you married or single are you married or single are you married or single ต้องសួរថាតើអ្នកឯងរៀបការរួចឬក៏នៅលីវណាបាទ are you married or single are you married or single តើអ្នកឯងបានរៀបការហើយឬក៏នៅលីវទេណាបាទ do you have a boyfriend or girlfriend do you have a boyfriend or girlfriend ចង់សួរថាតើអ្នកឯងមានមិត្តប្រុសឬក៏មិត្តស្រីហើយនៅណាបាទចង់និយាយថាសង្សារអញ្ចឹងណាបាទតើអ្នកឯងមានមិត្តប្រុសឬក៏មានមិត្តស្រីហើយនៅ do you have boyfriend or girlfriend បាទ do you have boyfriend or girlfriend តើអ្នកឯងមានមិត្តប្រុសឬក៏មិត្តស្រីហើយនៅ do you have any children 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 អូខេតើអ្នកមានបងសំទោសតើអ្នកមានកូនហើយនៅណា do you have any children មានកូនខ្លះៗហើយនៅ do you ever argue with your parent or sibling do you ever argue with your parents and siblings តើអ្នកឯងធ្លាប់ណាបាទធ្លាប់ឆ្លោះប្រកែកបាទ argue ឆ្លោះណាបាទយើងឆ្លោះប្រកែកជាមួយឪពុកម្ដាយឬក៏បងប្អូនយើងទេតើអ្នកឯងមានធ្លាប់ទេណាបាទឆ្លោះប្រកែកជាមួយឪពុកម្ដាយឬក៏ជាមួយបងប្អូនទេ do you ever argue with your parent or sibling បាទថាតើអ្នកមានធ្លាប់ឆ្លោះប្រកែកជាមួយឪពុកម្ដាយបាទឬក៏សាច់ញាតិយើងណាគេហៅបងប្អូនបង្កើតណា sibling បាទ how often do you meet your cousin how often do you meet your cousin how often do you meet your cousin តើអ្នកឯងជួបបាទជីដូនមួយរបស់អ្នកឯងញឹកញាប់ទេ how often do you meet your cousins បាទតើអ្នកឯងជួបជីដូនមួយរបស់អ្នកញឹកញាប់ទេបាទ how often do you meet your cousins okay now we continue all together okay if you are married if you are married how well do you get along with your in-laws okay get along with mean keep in touch if you are married how well do you get along with your in-law ថាប្រសិនបើអ្នករៀបការរួចហើយណាអូខេបើសិនអ្នកឯងបានរៀបការរួចហើយ if you are married how well do you get along with your in-law តើអ្នកឯងមានទំនាក់ទំនងបាទមានទំនាក់ទំនងល្អជាមួយនឹងសាច់ថ្លៃរបស់អ្នកយ៉ាងម៉េចដែរបាទទំនាក់ទំនងនោះយ៉ាងម៉េចដែរទំនាក់ទំនងល្អទំនាក់ទំនងល្អយ៉ាងម៉េចណាបាទទំនាក់ទំនងនោះយ៉ាងម៉េចដែរ how well ល្អរបៀបណាល្អកម្រិតណា how well do you get along with your in-law បាទ
ប្រសិនបើអ្នកបានរៀបការរួចហើយតើអ្នកឯងមានទំនាក់ទំនងល្អជាមួយនឹងសាច់ថ្លៃរបស់អ្នកកម្រិតណាដែរបាទ how well ណា Who is the oldest person in your family Who is the oldest person in your family Who is the oldest person in your family ចង់សួរថានៅក្នុងគ្រួសាររបស់អ្នកនរណាចាស់ជាងគេបាទ Who is the oldest person in your family Who is the oldest person in your family បាទនៅក្នុងគ្រួសាររបស់អ្នកតើនរណាដែលចាស់ជាងគេ Who is the funniest person in your family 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 សួរថានៅក្នុងគ្រួសាររបស់អ្នកឯងនរណាដែល complain ជាងគេ funny ជាងគេណាបាទ Who is the funniest person in your family បាទ funniest ណាបាទ funniest បាទតើនរណាជា complain ជាងគេនៅក្នុងគ្រួសាររបស់អ្នកបាទ What do you like the most about your family What do you like the most in your family បាទតើសួរថាតើអ្នកឯងចូលចិត្តអីខ្លាំងជាងគេនៅក្នុងគ្រួសាររបស់អ្នកណាចូលចិត្តអីខ្លាំងជាងគេនៅក្នុងគ្រួសាររបស់អ្នកចូលចិត្តអីគេបាទ What do you like most the most about your family អំពីគ្រួសាររបស់អ្នកតើអ្នកឯងចូលចិត្តអីជាងគេបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយកចិត្តទុកដាក់ណាបាទហើយសូមមេត្តាជួយបាទចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗហើយនឹងចុច Share ទៅដល់បងប្អូនដែលមានបំណងចង់ចេះចង់ដឹងនៅភាសាអង់គ្លេសណាដែលគ្នាមិនទាន់បានដឹងសូមមេត្តាជួយចុច Share នៅវីដេអូនេះដើម្បីឲ្យដល់ដៃបងប្អូនដែលមានបំណងចង់ចេះចង់ដឹងភាសាអង់គ្លេសបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងខំប្រឹងប្រែងរៀនសូត្រយកចិត្តទុកដាក់បាទដើម្បីអនាគតគុណខ្មែរយើងទាំងអស់គ្នាបាទឥឡូវនេះយើងបន្តមេរៀនយើងទាំងអស់គ្នាបាទ Do you still live with your parents Do you still live with your parents Live you say live Do you still live with your parents ថាតើអ្នកឯងនៅតែរស់នៅជាមួយឪពុកម្ដាយមែនទេ Do you still live with your parents live មានរស់នៅណាបាទ live not say live Do you still live with your parents បាទតើអ្នកនៅតែរស់នៅជាមួយឪពុកម្ដាយមែនទេ What is the best thing about your mom and dad What is the best thing about your mom and dad ថាតើវត្ថុអ្វីដែលល្អជាងគេណាអំពីតើរឿងអ្វីវត្ថុអ្វីតើអ្វីដែលល្អជាងគេបំផុតណានិយាយអំពីម៉ាក់និងប៉ារបស់អ្នក Are your parents strict Are your parents strict សួរថាតើឪពុកម្ដាយរបស់អ្នកឯងនោះ strict ទេណាបាទ strict ទេតឹងរ៉ឹងទេបាទចង់និយាយចាស់ណាមានវិន័យតឹងរ៉ឹងទេ strict ទេចំពោះកូនចៅណាបាទគាត់តឹងរ៉ឹងចំពោះកូនចៅទេគាត់ strict ទេហ្មត់ចត់ទេបាទឃើញណាថា strict Are your parents flexible តើឪពុកម្ដាយរបស់អ្នកឯងគេហៅ flexible បត់គេហៅថា flexible បត់បែនណាបត់បែនលឿនទេរហ័សរហួនហ៎បាទ flexible Where does your mother work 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 បាទថាតើម្ដាយរបស់អ្នកធ្វើការនៅណា Where does your mother work Where does your father work តើឪពុករបស់អ្នកធ្វើការនៅណា
Where does your father work? Where does your father work? តើឪពុករបស់អ្នកធ្វើការនៅឯណាណា Okay. Do you live with your mom and dad? Do you live with your mom and dad? តើអ្នកឯងនៅជាមួយម៉ាក់និងប៉ាទេបាទ Do you live with your mom and dad? តើអ្នកឯងនៅជាមួយម៉ាក់និងប៉ារបស់អ្នកមែនទេ Do you live with your mom and dad? Are your parents divorced? Are your parents divorced? បាទថាសួរថាឪពុកម្ដាយរបស់អ្នកឯងលែងលះគ្នាមែនទេ Are your parents divorced? តើឪពុកម្ដាយរបស់អ្នកឯងបានបែកបាក់គ្នាណាគេហៅថាលែងលះ divorced លែងលះគ្នាទេបាទតើឪពុកម្ដាយរបស់អ្នកឯងលែងលះគ្នាមែនទេ Do your parents trust you? Do your parents trust you? Do your parents trust you? សួរថាតើឪពុកម្ដាយរបស់អ្នកជឿជាក់លើអ្នកឯងទេបាទ Do your parents trust you? បាទ Do your parents trust you? សួរថាតើឪពុកម្ដាយរបស់អ្នកឯងនោះជឿជាក់លើអ្នកឯងនេះ trust អ្នកឯងទេបាទជឿជាក់ណាជឿ Did your parents let you stay up late? Did your parents let you stay up late? តើឪពុកម្ដាយរបស់អ្នកឯងឲ្យអ្នកនៅដល់យប់ជ្រៅទេ Did your parents let you stay up late? តើឪពុកម្ដាយរបស់អ្នកឯងឲ្យអ្នកឯងនៅដល់យប់ជ្រៅទេបាទប្រចូលគេងណា stay up late. Did your parents let you watch TV? Did your parents let you watch TV? បាទសួរថាតើឪពុកម្ដាយរបស់អ្នកឯងនោះអនុញ្ញាតឲ្យអ្នកឯងមើលទូរទស្សន៍ទេបាទ Did your parents let you watch TV? How often did you go on vacation with your family? How often did you go on vacation with your family? How often did you go on vacation with your family? សួរថាអ្នកឯងដើរលេងណាពេលវិស្សមកាល go on vacation ដើរលេងពេលវ៉ាកងពេលទំនេរណាតើអ្នកឯងដើរលេងពេលវិស្សមកាលជាមួយគ្រួសាររបស់អ្នកញឹកញាប់ទេ How often បាទញឹកញាប់ប៉ុណ្ណាបាទ How often did you go on vacation? Go on vacation គឺដើរលេងពេលវិស្សមកាលណា with your family បាទជាមួយគ្រួសាររបស់អ្នកតើអ្នកឯងដើរលេងជាមួយគ្រួសាររបស់អ្នកញឹកញាប់ប៉ុណ្ណា What game did you use to play with your brothers sisters Okay what games did you use to play with your brothers and sisters សួរថាតើเกมមួយណាល្បែងមួយណាណាបាទដែលអ្នកធ្លាប់លេងជាមួយបងប្អូនប្រុសឬបងប្អូនស្រីរបស់អ្នក What game What games did you use to play with your brothers and sisters តើល្បែងមួយណាដែលអ្នកធ្លាប់លេងបានជាមួយនឹងបងប្អូនប្រុសឬបងប្អូនស្រីរបស់អ្នក How many children would you like to have? How many children would you like to have? សួរថាតើអ្នកមានបំណងប្រាថ្នាចង់មានកូនប្រមាណអ្នក How many children would you like to have? តើអ្នកឯងចង់មានកូនប្រមាណអ្នកណា How many children would you like to have? តើអ្នកមានបំណងប្រាថ្នាយកកូនប្រមាណអ្នកចង់មានកូនប្រមាណអ្នកបាទ How many children would you like to have តើអ្នកឯងចង់មានកូនប្រមាណអ្នកអូខេឥឡូវយើងបន្តមេរៀនរបស់យើងទៀត How many children would you like to have
តើអ្នកមានកូនចង់មានកូនប៉ុន្មាននាក់ណា How many children would you like to have Do you think your parents were good parents បាទតើអ្នកគិតថាពុកម្ដាយរបស់អ្នកល្អសម្រាប់ជាឪពុកម្ដាយដែលល្អសម្រាប់អ្នកមែនទេបាទ What are something that your parents did that you never do What are some things that your parents did that you would never do បាទសួរថាតើមានអីខ្លះដែលឪពុកម្ដាយរបស់អ្នកបានធ្វើតែអ្នកមិនដែលបានធ្វើបាទ Do you have your children with homework Do you have your children with homework បាទសួរថាតើអ្នកឯងមានជួយធ្វើកិច្ចការផ្ទះកូនទេបាទគឺ homework មានន័យថាកិច្ចការសាលាណាបាទ Do you have your children with homework តើអ្នកឯងមានជួយធ្វើលំហាត់កូនទេ Do you have your children homework with homework Do you think that children should have with chores around the house តើអ្នកឯងគិតថាក្មេងៗឬកូនណាតើអ្នកឯងគិតថាកូនគួរតែជួយធ្វើកិច្ចការផ្ទះកិច្ចការងារដែលមានជុំវិញផ្ទះមែនទេតើអ្នកគិតថាអញ្ចឹងអត់ណា Okay do you think that children should have with chores around the house តើអ្នកឯងគិតថាកូនគួរតែជួយធ្វើកិច្ចការជុំវិញផ្ទះមែនទេ What would you do if your son and daughter get a tattoo What would you do if your son or daughter get a tattoo សួរថាតើអ្នកឯងគួរតែធ្វើដូចម្ដេចប្រសិនបើកូនរបស់អ្នកកូនប្រុសរបស់អ្នកឬកូនស្រីរបស់អ្នកនោះគេចាក់សាក់ណាចាក់សាក់លើខ្លួនលើអីណា get a tattoo What are something that your children aren't allowed to do What are something that your children aren't allowed to do សួរថាតើមានរឿងណាខ្លះដែលមិនអនុញ្ញាតឲ្យកូនរបស់អ្នកធ្វើតើអ្នកមានអូខេតើមានរឿងអីខ្លះដែលមិនអនុញ្ញាតឲ្យកូនរបស់អ្នកធ្វើ Do you often read to your children Do you often read to your children Do you often read to your children សួរថាតើអ្នកបាទអានសៀវភៅឲ្យកូនរបស់អ្នកស្ដាប់ញឹកញាប់ទេ Do you read children to your children Did you often read to your children តើអ្នកធ្លាប់អានសៀវភៅញឹកញាប់ទេឲ្យកូនរបស់អ្នកស្ដាប់ Do you think you spoil your children តើអ្នកឯងគិតថាអ្នកឯងដូចជា spoil your children ណា spoil ធ្វើឲ្យជូរប្អូនបំពុលណាបាទបង្ខូចទេណាគេ spoil អូខេគឺនៅពេលនេះខ្ញុំសន្មតមេរៀននេះចប់តែប៉ុណ្ណេះសង្ឃឹមថាបងប្អូនទាំងគ្នាជួយចុច like និង subscribe នៅ channel នេះផងនៅពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាដូច្នេះបើសិនបងប្អូនចង់ចេះចង់ដឹងនៅការសរសេរវេយ្យាករណ៍ជាភាសាអង់គ្លេសសរសេរពាក្យអង់គ្លេសបានត្រឹមត្រូវនោះសូមមេត្តាជួយចុច subscribe channel របស់យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណ